នោះមកមែនតើអឺអរគុណច្រើនខ្ញុំនឹងព្យាយាមឆ្លើយជាមួយគាត់ហ្អាឡូបាទលោកជួយទៅវត្តមកបាទជំរាបសួរសូមទោសដែលខ្ញុំបានបិទលោកមិញ២៣ដងដែលខ្ញុំភ្លេចអូខេអូខេអូខេណាស់ស្វាគមន៍លោកអាចប្រាប់ពីទីតាំងរបស់លោកដែលខលមកបានទេឲ្យប្រិយមិត្តបានដឹងផងបានខ្ញុំទៅទីខាងខេត្តពោធិ៍សាត់ទៅពេលនេះនៅព្រំដែនជាពោធិ៍សាត់កោះកុងណាលោកបាទអូខេបាទព្រំដែនថៃតជិតគ្នាហ្នឹងបើនិយាយទៅវាជាមុខបាត់កោះកុងពោធិ៍សាត់ហើយនឹងខាងខៃហ្នឹងអូខេអូខេអូនៅមុំហ្នឹងកោះកុងផងខេត្តពោធិ៍សាត់ផងថៃផងបាទបាទបាទហើយអត់មានសេវាអ៊ីនធឺណិតមើល Facebook ទេអត់មានទេគាត់ចូលទៅខាងមិនមានទេណាអូខេបាទបាទហើយលោកស្ដាប់ខ្ញុំហ្នឹងគឺតាមរយៈវិទ្យុ ABC ស្ដាប់ឮអញ្ចឹងហ៎បាទបាទអូខេអញ្ចឹងលោកមានចងល់អីមានយោបល់អីសូមគោរពអញ្ជើញបាទខ្ញុំមានចងល់លោកគឺលោកបាយណាបាទហើយតោកនិយាយបាល់ខ្លះខ្លះផងតោកនិយាយរាយទៅពីមុនដល់មានជាការពជាឬបតាវទេគាត់តែពីទស្សនៈផ្ទាល់ខ្លួនហើយពីទួរបស់បងប្អូនប្រិយមិត្តស្ដាប់ក៏ដូចជាចេះចំណាតាមបតាជំនុំបាទខ្ញុំទួរពីចង្អល់បាយចំនួនបាទ1បាទចំនួនបាទចំនួនទី1គឺអ្នកនេះទៅបាយរីនិយាយថាចំណាក់បាក់តាំងឡាយណាបាទរដ្ឋាភិបាលលោកចៅចំណាក់បាក់គូជីវិតរបស់លោកចំណាក់បាក់គូជីវិតថាបាក់បាក់ជាតិអូខេបាទបាក់ជាតិបរទេសនៅពីក្រោយហើយប្រព័ន្ធស្បស្រាយមួយចំនួនក៏ថាក្បត់ជីវិតជាងដែរណាបាទហើយទស្សនៈបងអូនខ្លះដែលដូចជាការយល់ឃើញរបស់ខ្ញុំក៏ដូចជាពលរដ្ឋមួយចំនួនក៏ថាហើយអីបានជាផ្នែកយើងគឺចិត្តកោតគ្នាទៅវិញទៅមកមួយម្ខាងគឺមួយចិត្តចោតថាម្ខាងនេះក្បត់ជីវិតដែរម្ខាងកាន់ឡាចោតថាគឺជាក្បត់ជីវិតអូខេហើយចិត្តស្គាល់តាមលក្ខណៈអីដែលយើងហៅថាក្បត់ជីវិតណាអូខេអានេះគឺព្រោះថាខាងរដ្ឋាភិបាលខាងគណៈបដិវត្តន៍ជីវិតបរទេសនៅពីក្រោយជាដូចយ៉ាងហើយពលរដ្ឋខ្លះថាអាយយ៉ាគុលខាងនេះបានហើយថាខាងខាងរដ្ឋាភិបាលក៏មានបទគិតក្រៅដែរទីចិនដូចជាចិនអូខេបាទដូចជាចិនថ្មីថ្មីនេះបើទៅតែអាចទៅតែគាត់ថាបាទខាងអនុវត្តច្បាប់ហ្នឹងណាខាងបាទគាត់ពោលហ្នឹងចិនគាត់មកថាគ្រប់គ្រងចំណាត់ការរដ្ឋាភិបាលរហូតដល់ថាគ្រប់គ្រងគណៈបកពីចិនពេញទៅផ្លឹងនេះពេញទៅផ្លឹងណាអូខេហើយខាងរដ្ឋាភិបាលគាត់ថាចិនទីខ្លងជាខ្នងបង្អែកដល់រិនបងដែរបាទជាខ្នងបង្អែកចិត្តខ្នងដល់រិនបងអីចឹងណាបាទហើយដែរតែនេះដល់ទីប្រឹក្សាជនបរទេសទីដូចជាអតីតកថាជននៃទីក្រោយបើនឹងក៏ជាទីប្រឹក្សាបរដ្ឋាភិបាលដែរបាទនៅទីក្រោយហើយបានជាមិនបាត់ថាក្បត់ជាតិផងតាមស្ដាយហាទៀតថាក្បត់ជាតិផងហ្នឹងណាបាទហើយបានជាអត់តែពិតថាឲ្យសំដេចនេះក្បត់ជាតិចោលហើយថាក្បត់ជាតិហើយទុកគំនិតថាเราទុកគំនិតថាเราជាតិពលរដ្ឋគ្រប់គ្រងក៏ចាក់ដាក់ចោលគិតថាគាត់ក្បត់ជាតិហើយយល់បាទយល់ខ្ញុំបាទយល់ចំនួននេះហើយសូម
សូមគោរពអញ្ជើញបងប្រុសឈានទៅសំណួរទី2បាទសំណួរទី2សួរថាតើណាមានណាឬជាទស្សនៈទៅទឹកលោកបាច់ខ្មែរយើងទទួលរបបឆុកហើយហៅថាប្រប៉ៃនេះរហ័សតង់តាន់ណាតាមលោកផងកាសទូទៅដើរទឹកឡើងត្រីបោះជាឡើងចុះតាមទឹកដើរតាមទីជុំយើងពរត់ជាខំបាយដូចទុករត់ចង់សួរថាម៉េចឲ្យច្បាស់បោះចោតសួរខ្លីៗចង់សួរថាតាមណាអ្នកទូបាយផ្សាយនេះថាវាចុះកាន់ស្មារតីណាឲ្យទៅឲ្យឡើងទៅតាមលក្ខណៈឆ្លៃខ្លួនទៅឲ្យតាមដំងតាមអីគឺកន្លងមកច្រើនអូខេលោកចង់និយាយថាហេតុម្ដេចក៏មិនគណៈបក CPP មកដូចក៏មិនទុកឲ្យគណៈបកប្រឆាំងហ្នឹងមកបោះឆ្នោតជាមួយគេជាមួយឯងទៅហ្នឹងហើយពលរដ្ឋតទល់គ្នាដោយសេចក្តីថ្លៃថ្នូរទៅចង់និយាយចឹងហ៎អាថ្លៃថ្នូរសម្លាញ់ជាតិចាំហ្នឹងហើយណាឈ្នះណាចាញ់រອບសិលឹកឆ្នោតជាក់ស្ដែងទៅអូខេបាទបាទគាត់តាមប្រកាសថានិយាយទៅខាងហ្នឹងហើយហ្នឹងហើយគាត់និយាយថាអាសនៈទាំងអស់ហ្នឹងបានមកពីការបងប្រាស់ដាក់អីចឹងណាអឺខ្ញុំទៅដូចជាពលរដ្ឋជាអាចប្រកបប្រាស់ហេតុអីបានគួរគ្នាឲ្យគោជួបគាត់ជាបកើតថ្មីយើងទៀតណាអូខេយើងខកត្រូវឲ្យជាជាជាទៅឲ្យបើចឹងទៅពលរដ្ឋមកជាទួតគាត់ក៏ជាយ៉ាប់ដែរទៀតណាអូខេមានចំនួនទី3ទៀតបាទចំនួនទី3ខ្ញុំទូយេតើពីខ្ញុំពីខ្ញុំមិនឆ្លើយពលរដ្ឋមកជាទួតថាតើលោកសុវណ្ណហ្នឹងជាអ្នកណាហើយជាអ្នកណាគេបាទឲ្យអាណាក្រុមណាហើយបាទជំនួសគាត់ថាជំនួសគាត់ថាតាក់កម្មាអញ្ចឹងណាអូខេអញ្ចឹងរោគរៀនតែចង់ប្រកាន់តាមខាងខាងហើយខ្ញុំនៅតាមជំនួសមកជំនួសណាបាត់ស្អប់ត្រឹមលោស្អប់ដល់អ៊ីជីអត់ប្រឡាក់ទៅរត់ហាត់ប្រាណស្ងាត់ឈឹងបាត់តែដល់ឥឡូវនេះគាត់ការកាត់ឡើងវិញតកបតួណាអូខេខ្ញុំគាត់តែមានទស្សនៈខ្លួនខ្ញុំថាមានស្ដាប់ទៅណាបើទស្សនៈមួយថាជាមួយក៏និយាយរស់ស្លាប់យើងនិយាយស្លាប់ស្ដាប់ទៅខុសជាងពង្យោត្រូវយើងយល់មានបើនិយាយអត់ស្ដាប់យល់ត្រូវយើងមិនដឹងខុសយើងមិនដឹងយល់ហ្នឹងហើយអរគុណច្រើនយល់ពីសំណួររបស់លោកហើយណាបាទបាទអរគុណបាទសូមរងចាំបាទសូមរងចាំស្ដាប់ស្អែកពេលព្រឹកម៉ោង4លោកស្ដាប់ចុះលោកនឹងឮចម្លើយរបស់ខ្ញុំហើយអូខេបាទបាទអរគុណបាទបាទអរគុណច្រើនបងប្អូនបានឮសំណួររបស់គាត់សួរហើយឥឡូវនេះខ្ញុំសាកល្បងឆ្លើយនឹងសំណួររបស់គាត់ដោយខ្លីៗទី1គាត់សួរថាតឡាការកំពូលរាជរដ្ឋាភិបាលបានចោទគណៈបកប្រឆាំងបានចោទទៅលើលោកកឹមសុខាថាជាជនក្បត់ជាតិនិងជាបកក្បត់ជាតិក្រោមហេតុផលដោយសារលោកកឹមសុខាក្តីគណៈបកប្រឆាំងក្តីគឺមានបរទេសនិងជនបរទេសលួចលូកដៃនិងលួចជួយពីក្រោយខ្នង
ហើយក៏ត្រូវច្បាប់រំលាយចោលបាត់ទៅសូមអធិស្ឋានដល់ខ្ញុំមិនអាចទទួលបានទេមកទៅគាត់ថាតតបាត់ទូរស័ព្ទសិនអូខេណាចាំតិចចាំខ្ញុំបើកជូនវិញឆ្លើយជាមួយនឹងគាត់មួយរូបសិនបើមិនចឹងបែកវល់វិញហ្នឹងគឺហេតុអីបានជាមិនចោតមកលើរដ្ឋាភិបាលមកចោតមកលើលោកហ៊ុនសែនថាជន់ក្បត់ជាតិផងកន្លងមកមានថាក់ស៊ីនជាជនបរទេសធ្វើជាទីប្រឹក្សារបស់គាត់កន្លងមកមានចិនបានប្រកាសជារឿយរឿយពីស្រុកចិនមកថាធ្វើជាបង្អែកដ៏រឹងមាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហេតុអីក៏មិនដេចក៏មិនចោទថាលោកហ៊ុនសែននឹងជាជនក្បត់ជាតិផងហេតុអីក៏មិនចោទថា CPP នឹងជាជនក្បត់ជាតិផងនេះជាចម្ងល់របស់រូបគាត់ក៏ដូចជាចម្ងល់របស់ប្រជាពលរដ្ឋមួយចំនួននៅក្នុងតំបន់របស់គាត់ដែលផ្ញើសំណួរនេះតាមរយៈគាត់អូខេខ្ញុំសូមជម្រាបបងប្អូនប្រិយមិត្តទាំងក្នុង Facebook ក៏ដូចជាប្រិយមិត្តនៅតាមវិទ្យុ ABC ឲ្យបានជ្រាបផានឆ្លើយនេះគឺឆ្លើយក្នុងលក្ខណៈច្បាប់ត្រឹមត្រូវឆ្លើយនេះគឺឆ្លើយក្នុងទម្រង់បច្ចេកទេសសត្វសាមិនមែនជាការឆ្លើយតាមអារម្មណ៍ស្រឡាញ់ឬក៏អារម្មណ៍ស្អប់របស់តាសវណ្ណនេះទេសូមទៀនជ្រាបដូចតទៅនៅក្នុងច្បាប់គ្រប់គ្រងគណៈបកក៏ដូចជាក្នុងច្បាប់ព្រហ្មទណ្ឌគឺគេបានចែងយ៉ាងច្បាស់ថាហាមមិនអោយគណៈបកនយោបាយមានបរទេសឬជនបរទេសណាជួយចរខខ្ញុំនិយាយឲ្យខ្លីប៉ុណ្ណឹងជួយឬឧបត្ថម្ភទោះជាតាមរូបភាពអ្វីក៏ដោយនេះគឺជាច្បាប់ដល់អញ្ចឹងយើងសួរថាចុះហេតុអីបានជាលោកហ៊ុនសែនមិនដេចក៏គាត់មិនក្បត់ជាតិមិនដេចក៏គេមិននាំគេចោទថាលោកហ៊ុនសែនក្បត់ជាតិផងអូខេចំណុចនេះខ្ញុំសូមជម្រាបបងប្អូនឲ្យបានជ្រាបថាលោកថាក់ស៊ីនឬក៏ប្រទេសចិនគេមិនបានមកធ្វើទីប្រឹក្សារបស់គណៈបកប្រជាជនទេគឺគេមកធ្វើជាទីប្រឹក្សាជាខ្នងបង្អែករបស់រាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមបងប្អូនញែកបញ្ហានេះឲ្យបានដាច់ច្បាប់របស់ប្រទេសយើងរដ្ឋធម្មនុញ្ញរបស់ប្រទេសយើងអត់មានកូនមេត្រាតូចណាមួយដែលបានចែងថាហាមមិនឲ្យប្រជាជាតិនៃកម្ពុជាហាមមិនឲ្យរាជរដ្ឋាភិបាលកម្ពុជាណាទទួលយកជំនួយរបស់បរទេសណានោះឡើយ
អត់មានបានហាមទេលើចំណុចនេះគេហាមតែគណៈបកនយោបាយបងប្អូនយល់ដែរឬទេចំណុចនេះបើយល់ហើយសូមងាកមកខមមិនឆ្លើយជាមួយនឹងអង្គប្រុសប្រាជ្ញយើងបន្តិចមកมันបាច់ទៅតជាមួយនឹងអាកញ្ចាស់មតិហិលឡឹងទេអាកញ្ចាស់មតិហិលនេះគឺមិនមែនស្រីឡើយយល់វាយកស្រីក្មេងម្នាក់រូបស្អាតយកមកដាក់នៅក្នុង profile របស់វាទេវាគឺជាមនុស្សប្រុសអូខេឈប់តបតជាមួយនឹងវាទៅសូមងាកមកឆ្លើយនឹងសំណួររបស់យើងខ្ញុំដែលបានសួរថាសូមបងប្អូនបែងចែកឲ្យដាច់គ្នារវាងរដ្ឋាភិបាលនិងបកចិនអត់បានប្រកាសធ្វើជាមេធ្វើជាម្ចាស់ធ្វើជាខ្នងបង្អែករបស់គណៈបក CPP ទេចិនប្រកាសថាធ្វើខ្នងបង្អែកដ៏រឹងមាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគឺត្រូវដឹកនាំរដ្ឋាភិបាលនេះគឺកំពុងតែដឹកនាំដោយគណបកប្រជាជនកម្ពុជាណែសូមបែងចែកអាហ្នឹងឲ្យដាច់គ្មានរដ្ឋចាំនិយាយថាគ្មានរដ្ឋធម្មនុញ្ញមាត្រាណាមួយបានចែងថាហាមមិនឲ្យរដ្ឋាភិបាលទទួលជំនួយបរទេសនោះទេតែមានច្បាប់ហាមមិនឲ្យគណៈបកគ្រប់គណៈបកនយោបាយមិនអនុញ្ញាតឲ្យមានបរទេសណានៅពីក្រោយខ្នងឡើយយល់នៅបើសិនជាតុលាការបានរកឃើញថាគណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែននេះបែជាមានបរទេសឧបត្ថម្ភជាលុយជាកាក់ឧបត្ថម្ភសព80យ៉ាងនោះគណៈបកប្រជាជននេះក៏ត្រូវតែប្រឈមមុខនឹងច្បាប់រំលាយចោលដែរយល់នៅកន្លងមកនេះគឺរុស្ស៊ីក្តីចិនក្តីអាមេរិកកាំងក្តីសហគមន៍អឺរ៉ុបក្តីបារាំងក្តីជប៉ុនក្តីគេអត់បានជួយមក CPP ទេគឺគេជួយមករាជរដ្ឋាភិបាលដែលរដ្ឋាភិបាលនេះកំពុងតែដឹកនាំដោយគណបកប្រជាជនអញ្ចឹងបងប្អូនអាចច្រឡំអាចបន្តិចហ្នឹងយល់អត់គេអត់ជួយមកគណបកប្រជាជនទេគឺគេជួយមកប្រជាជនកម្ពុជាទូទាំងប្រទេសនិយាយរួមគេហៅថារាជរដ្ឋាភិបាលយ៉ាងម៉េចដែរប៉ុណ្ណឹងសំល្មមនឹងអាចយល់បានហើយឬនៅចំពោះសំណួរទី1របស់លោកបងអំបញ្ញមិញដែលខលមកអំពីព្រំដែនខេត្តកោះកុងខេត្តពោធិ៍សាត់និងថៃបើយល់សូមជួយខមមិនថាអូខេយល់ហើយបើមិនយល់អាចឲ្យសូមឲ្យខ្ញុំបញ្ជាក់ម្ដងទៀតយើងនឹងរកពេលរកវេលាឆ្លៀតបញ្យលម្ដងទៀតលើប្រធានបទអំបញ្ញមិញទី2
ាត់និយាយថាហេតុអីបានជាខ្មែរយើងចូលចិត្តប៉ះដៃយកដៃប៉ះជើងយកជើងហេតុអីក៏យើងមានការអីយើងនិយាយគ្នាធម្មតាធម្មតាទៅគណៈបកនយោបាយអីស្អីហ្នឹង CPP ក្តី CNRP ក្តីមិនក៏ចាំបាច់ទៅវាយទៅដួលទៅខំឲ្យងាប់រំលាយគណៈបកនឹងចោលទៅអីមិនក៏បន្ទុកគណៈបកនឹងហើយរៀបចំការបោះឆ្នោតឲ្យវាឃើញសល់ឃើញខ្មៅទៅអូខេចម្លើយរបស់ខ្ញុំមានតែម្យ៉ាងគត់គឺការប្រកួតនៅលើតុលបែងនយោបាយការបោះឆ្នោត5ឆ្នាំម្ដងយើងនៅតែធ្វើដដែលក៏ប៉ុន្តែដោយសារតែអតីតគណៈបក CNRP នេះអតីតគណៈបកសង្គ្រោះជាតិនេះបានប្រព្រឹត្តខុសលក្ខន្តិកៈនៃការប្រកួតទើបគេមិនអោយចូលរួមការប្រកួតចម្លើយខ្លីតែប៉ុណ្្នឹងគឺគាត់បានក្បត់នឹងប្រទេសជាតិនេះដោយសារគាត់បានទៅខុបខិតជាមួយនឹងសហរដ្ឋអាមេរិកឲ្យសហរដ្ឋអាមេរិកជួយគាត់តាំងពីណាពីដីមកតែយើងអត់ដឹងទើបតែលោកកឹមសុខាគាត់ទំលាយទើបយើងអ្នកច្បាប់យើងក៏ចាប់ផ្ដើមភាក់ផ្អើលឆោឡោចាប់គាត់យកទៅញាត់គុកបាត់ទៅរឿងវាមានតែប៉ុណ្្នឹងឯងគេហៅថាប្រព្រឹត្តខុសនឹងលក្ខន្តិកៈនៃការប្រកួតឧទាហរណ៍ថាកីឡាករដែលទៅប្រកួតបានមេដាយមាសក៏ដោយបានហើយក៏ប៉ុន្តែក្រោយពេលដែលគេពិនិត្យទឹកនោមពិនិត្យឈាមឃើញថាកីឡាករឬក៏កីឡាការិនីរូបនោះបានប្រព្រឹត្តខុសលក្ខន្តិកៈដូចជាប្រើប្រាស់គ្រឿងញៀនគ្រឿងបំពន់កម្លាំងដែលច្បាប់កីឡាគេហាមឃាត់គេនឹងដកយកមេដាយមាសនោះវិញហើយយល់ហើយឬនៅនេះគឺជាចម្លើយទី2របស់អង្គប្រុសប្រាជ្ញយើងមិនអាចឲ្យចូលរួមការប្រកួតគឺអនុវត្តតាមច្បាប់តាមលក្ខន្តិកៈនៃការប្រកួតនៃការបោះឆ្នោតបងប្អូនយល់នៅបើយល់ចំពោះសំណួរទី2នេះសូមជួយខមមិនថាយល់ឬក៏អូខេម្នាក់មួយក្រក់មកអូខេណាខ្ញុំទៅទៀតហើយខ្ញុំអត់ចាំបងប្អូនអូខេទេបងប្អូនអាចខមមិនអូខេជាបន្ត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 អាយចម្លើយចំពោះសំណួរទី3របស់លោកអំបញ្ញមិញម្ចាស់សំណួរគាត់បានសួរថាតើលោកសវណ្ណនេះជាណានាគេហេតុអីក៏ទៅតែពេលនេះស្រាប់តែឃើញលោកសវណ្ណនេះចេញមករងាវក្អេងក្អាងពេញ Facebook មិនត្រឹមតែពេញ Facebook ឥឡូវនេះឈានទៅដល់វិទ្យុ ABC ទៀតធ្វើឲ្យប្រិយមិត្តរបស់ ABC ក៏ដូចជា Facebook ចាប់ផ្ដើមស្រឡាំងកាំងហើយក៏តាំងសំណួរឡើងថាតើតាសវណ្ណនេះជាណាមកស្រែករាល់ថ្ងៃនេះដើម្បីអីប្រយោជន៍អីការពិតមកពីយើងធ្លាប់បានឆ្លើយជារឿយៗមកហើយថាតាសវណ្ណនេះគឺជាមន្ត្រីចូលនិវត្តន៍ធ្លាប់បម្រើប្រទេសជាតិនេះ
តាំងពីឆ្នាំ1979ហើយក៏បានចូលនិវត្តន៍ទៅអើយក្រោយពេលចូលនិវត្តន៍ដោយសារអកញ្ចាស់ខណ្ឌសវណ្ណនេះវារពឹសពេកមិនព្រមនៅសុខមិនព្រមនៅស្ងៀមដោយសារតែឃើញភាពរញ៉ៃរញ៉ៃនៅលើតុលបែងនយោបាយស្រុកខ្មែរចេះតែមានបញ្ហាធ្វើឲ្យមតិទាំងជាតិទាំងអន្តរជាតិចាប់ផ្ដើមមើលមកសង្គមខ្មែរយើងមានភាពខ្មៅងងឹតច្បុកច្បល់មិនដឹងអាណាខុសមិនដឹងអាណាត្រូវទើបបានជាតាសវណ្ណនេះក៏ឆ្លៀតតាំងខ្លួនសាក់លបងទេចូលមកប្រុកប្រាជ្ញលើកយកបញ្ហាទាំងអស់នេះហើយក៏កោះអញ្ជើញបងប្អូនទាំងអស់គ្នាមករួមជជែកគ្នាមិនមែនជារឿងប្រុកប្រាជ្ញតែម្នាក់ឯងនោះឡើយដោយបងប្អូនស្គាល់ហើយចរិតអង្គប្រុកប្រាជ្ញរបស់យើងពេលណាអង្គប្រុកប្រាជ្ញរបស់យើងមានទាល់ស្នៀតលើចំណុចអ្វីមួយយើងតែងតែដាក់សំណួរនោះសួរទៅបងប្អូនទាំងអស់គ្នាឲ្យជួយឆ្លើយប្រាប់មកផងពេលណាដែលយើងសន្និបាតអ្វីជាម្ដងអសន្នហើយគឺយើងតែងតែសុំឲ្យបងប្អូនទាំងអស់គ្នាជួយអនុម័តតើសំហេតុសំផលទេតើត្រឹមត្រូវដែរទេតើឯកភាពដែរទេឬក៏មិនឯកភាពនេះគឺជាលទ្ធិប្រជាធិបតេយ្យមួយដែលបង្កប់នៅក្នុងអង្គប្រុសប្រាជ្ញរបស់យើងខ្ញុំអត់បានតាំងខ្លួនឯងជាបណ្ឌិតបណ្ដាំងអ្វីនោះឡើយនេះទី1ហើយក៏មិនដែលតាំងខ្លួនថាខ្លួនឯងជាអ្នកវិភាគស្អីគេនោះទេបងប្អូនក៏ធ្លាប់បានឮការបកស្រាយរបស់ខ្ញុំជារឿយៗថ្ងៃនេះសូមបកស្រាយសារជាថ្មីម្ដងទៀតទន្ទឹមនឹងនេះដែរក៏ឆ្លៀតឆ្លើយទៅជាមួយនឹងលោកម្នាក់ដែលខលពីសុខបរិង្គម្សិលមិញសម្ងាយដែលថាតើលោកសវណ្ណឯងហ្នឹងរៀននយោបាយហ្នឹងមកប្រុសប្រាជ្ញហ្នឹងរៀនពីសាលាណាដែរទៅកម្រិតយល់ដឹងរបស់តាសវណ្ណឯងហ្នឹងវាស្អីគេបានចេះតែមួម៉ៅចេះតែដៅកាហាយចេះតែនិយាយដើមចេះតែនិយាយអាក្រក់អំពីលោកសំរាំងស៊ីអញ្ចឹងលោកសំរាំងស៊ីអត់បានធ្វើអីស្រុកខ្មែរទេគាត់នៅតែស្រុករាំងសោះហេតុអីក៏ចេះតែតាមរករឿងលោកសំរាំងស៊ីគាត់បានសួរអញ្ចឹងក៏ប៉ុន្តែដោយសារត្រូវប្រព័ន្ធទូរស័ព្ទប្រិយមិត្តយើងខលមកសំពងគាត់4 5នាក់វាធួនកោពេកទៅខ្ញុំក៏មិនបានឆ្លើយតបជាមួយគាត់លើចំណុចដែលគាត់សួរថាខ្ញុំជាអ្នកណាឥឡូវនេះមានសំណួរប្រិយមិត្តម្នាក់ទៀតហើយថាខ្ញុំជាអ្នកណាមកពីណារៀនដល់ថ្នាក់ណាចេះអីខ្លះអូខេសុំឆ្លើយដោយខ្លីតាសវណ្ណនេះរៀននិយាយពីតម្រេះវិជ្ជារៀនវិញណាគឺផុតលេខមហាវិទ្យាល័យរបស់តាសវណ្ណគឺសូម្បីតែនៅសហរដ្ឋអាមេរិកសូម្បីតែនៅសហគមន៍អឺរ៉ុបសូម្បីតែនៅទីណាក៏ដោយលើលោកនេះអត់មានមហាវិទ្យាល័យដែលតាសវណ្ណបានរៀនបានឆ្លងកាត់នោះទេមហាវិទ្យាល័យរបស់ខ្ញុំធំណាស់មានធំមែនទែនហ្មងពីព្រោះមិនដែលលើលោកនេះអត់ដែលមានមហាវិទ្យាល័យណាដែលមាននិស្សិតសិស្សនិងនិស្សិតទៅចូលរៀនដល់ទៅ6លានអ្នកគឺរបបប៉ុលពត
មហាវិទ្យាល័យកម្ពុជាប្រជាធិបតេយ្យនេះគឺជាសាលានេះគឺជាមហាវិទ្យាល័យដែលខ្ញុំបានរៀនហើយខ្ញុំបានប្រឡងជាប់ជាស្ថាបករមានសញ្ញាបត្រត្រឹមត្រូវហើយសញ្ញាបត្រតាសវណ្ណឯងនៅណាគឺនេះកំពុងតែអង្គុយមានជីវិតមកទល់ថ្ងៃនេះគឺខ្ញុំប្រឡងជាប់មិត្តរួមចំនួនរបស់ខ្ញុំចូលរៀនថ្ងៃទីវគ្គចូលរៀនទូទាំងប្រទេសហ្មងថ្ងៃទី17មេសាឆ្នាំ1975ជាថ្ងៃបើកវគ្គបង្រៀនតាសវណ្ណនេះរួមទាំងប្រជាពលរដ្ឋខ្មែរទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីបានចូលរួមរៀននៅមហាវិទ្យាល័យនោះ6លានអ្នកអ្វីដែលខ្ញុំចាំប្រហែលប៉ុណ្ណោះលក្ខខណ្ឌនៃមហាវិទ្យាល័យនោះអ្នកណាដែលប្រឡងធ្លាក់គឺស្លាប់យល់អត់អ្នកណាដែលប្រឡងជាប់គឺនៅសល់ជីវិតរហូតដល់ថ្ងៃនេះពេលនោះ6លានអ្នកបានត្រូវប្រឡងធ្លាក់អស់3លានអ្នកស្លាប់អស់ទៅអ្នកដែលប្រឡងជាប់មានតែ3លានអ្នកទេក្នុងនោះមានតាសវណ្ណម្នាក់ផងដែរចឹងហើយទើបខ្ញុំនិយាយថាខ្ញុំនេះគឺជាបណ្ឌិតផុតលេខដែលសូម្បីតែលោកសំរងស៊ីក៏អត់បានមានវាសនាចូលរៀនមហាវិទ្យាល័យរបស់ខ្ញុំបានដែរលោកយល់ហើយឬនៅលោកស្រុកបរាំងក៏ដូចជាបងប្រុសម្នាក់ដែលខលមកពីព្រំដែនថៃអំបញ្ញមិញហើយក៏ដូចជាប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសសូមជ្រាបថាតាសវណ្ណនេះរៀនដល់ត្រាក់បណ្ឌិតផុតលេខដែលគ្មានមហាវិទ្យាល័យណានៅលើលោកនេះប្រៀបស្មើនឹងមហាវិទ្យាល័យតែតាសវណ្ណនេះរៀនសូត្រទេគឺមហាវិទ្យាល័យមហាលោតផ្លោះមហាអចារ្យនៃរបបកម្ពុជាប្រជាធិបតេយ្យរាប់រយវិញ្ញាសាបានត្រូវដាក់ឲ្យពួកខ្ញុំប្រឡងរាល់ថ្ងៃរាល់ម៉ោងរាល់នាទីរអ៊ូតែតិចគឺធ្លាក់ងាប់តើបងប្អូនណាដែលបានចូលរួមប្រឡងក្នុងមហាវិទ្យាល័យជាមួយខ្ញុំសូមខមមិនមកផងមិត្តរួមចំនួនរបស់ខ្ញុំមានប្រមាណអ្នកសូមខមមិនមកតែ complete share ផងចិត្តបានមកខេហើយយល់ទេប្រិយមិត្តនេះគឺជាចម្លើយឆ្លើយតបនឹងសំណួរទី3របស់លោកអំបញ្ញមិញក៏ដូចជាឆ្លើយតបទៅជាមួយនឹងបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសព្រមគ្នានេះដែរក៏ដូចជាបានឆ្លើយតបទៅជាមួយនឹងលោកម្នាក់ដែលព្យាយាមខំពីស្រុកប្រាំងមកផ្សល់មួយថ្ងៃក៏ចង់សួរថាខ្ញុំរៀនទៅសាលាណាហេតុអីក៏ហ៊ានចេញមុខមកអីព្រោះប្រាច់អីវិភាគស្អីនយោបាយស្អីខ្ញុំថាខ្ញុំរៀនខ្ពស់ណាស់អានេះជាចម្លើយមិនងាយមានអ្នកណាដែលអាចឆ្លងកាត់ប្រឡងជាប់យកសញ្ញាបត្របណ្ឌិតក្នុងមហាវិទ្យាល័យដែលខ្ញុំបានរៀននេះទេมันមិនជារឿងធម្មតាឡើយរអ៊ូគ្រាន់តែរអ៊ូថាក្តៅណាក៏ងាប់ដែររអ៊ូថារងាណាក៏ស្លាប់ដែរធ្វើឲ្យបាក់នឹងកលមួយ
ក៏ត្រូវគេយកទៅវាយចោលដែរបាក់ដងចោលបាក់ដងរែកបើគេមិនសប្បាយចិត្តគឺស្លាប់ទាំងអស់នេះគឺជាច្បាប់របស់មហាវិទ្យាល័យរបស់ខ្ញុំតើអស់លោកបានហែលឆ្លងកាត់អត់បើធ្លាប់បានហែលឆ្លងកាត់ធ្លាប់បានរៀនសូត្ររួមចំនួនជាមួយខ្ញុំដែរសូមខមមិនមកចោះតែអ្នកណាដែលកើតមិនទាន់ឬមួយក៏រស់នៅឯបរទេសអត់បានដឹងថាមហាវិទ្យាល័យកម្ពុជាប្រជាធិបតេយ្យនឹងវាតាំងតែងវាកម្រិតខ្ពស់ប្រហែលម៉ាងសូមស្ដាប់ពួកយើងទៅប្រហែលជាថ្ងៃទី1ខែមករាឆ្នាំ2018ខ្ញុំនឹងធ្វើបទឧទ្ទិសនាមមួយដើម្បីបង្ហាញជូនបងប្អូនអំពីមហាវិទ្យាល័យកម្ពុជាប្រជាធិបតេយ្យជូនបងប្អូនជ្រាបដោយការសន្យារបស់ខ្ញុំប្រហែលថ្ងៃមុនអញ្ចឹងនេះគឺជាសញ្ញាបត្រសញ្ញាបត្របណ្ឌិតរបស់តាខាន់សវណ្ណម៉េចយល់នៅសញ្ញាបត្រប៉ុណ្ណឹងអាចមកអង្គុយព្រោះប្រាច់បានអត់ញ៉ែបើសួររឿងសញ្ញាបត្រតាសវណ្ណបើសួរពីសាលាដែលតាសវណ្ណរៀនវាលោយ៉ាងហ្នឹងឆ្លើយទៅយ៉ាងឆ្កយម៉េចដែរចម្លើយរបស់ខ្ញុំប៉ុណ្ណឹងបងប្អូនអាចទទួលយកបានដែរឬទេហើយមិនមែនជាការអួតអាងទេណាគឺជារឿងពិតគ្មានអ្នកណាមួយអាចបដិសេធបានថាខ្ញុំនិយាយនេះគឺជាការកុហកបានទេមនុស្សដែលឆ្លងកាត់មហាវិទ្យាល័យនេះពិតមែនតែមានស្លាប់ទៅមួយចំនួនមែនពិតក៏ប៉ុន្តែក៏នៅមានរាប់លានអ្នកអត់ទាន់ងាប់ទេនៅមានសាក់សៃរស់ជាច្រើនលានអ្នកទៀតដែលបានដឹងថាពួកយើងទាំងអស់គ្នាពិតប្រាកដជាបានឆ្លងកាត់មហាវិទ្យាល័យកម្ពុជាប្រជាធិបតេយ្យមហាលោតផ្លោះមហាអស្ចារ្យនឹងពិតប្រាកដមែនតើចម្លើយរបស់ខ្ញុំប៉ុណ្ណឹងសំរុំអាចទទួលយកបានដែរឬទេបើគិតថាចម្លើយរបស់ខ្ញុំប៉ុណ្ណឹងសំរុំហើយសូមជួយខមមិនថាអូខេទទួលយកបានតែបើបងប្អូនគិតថាអាចទេអាឆ្លើយអញ្ចឹងអញមិនទទួលស្គាល់អាខមមិនអញ្ចឹងមកតែសម្រាប់ខ្ញុំមានមោទនភាពណាស់ដែលខ្ញុំបានប្រឡងជាប់សញ្ញាបត្រមិនមែនមហាបរិញ្ញាទេណាមហាបណ្ឌិតពីព្រោះអ្នកដែលប្រឡងធ្លាក់គេអត់អនុញ្ញាតឲ្យប្រឡងមួយចំនួនទៀតទេមួយឆ្នាំទៀតទេអត់ទេអ្នកដែលប្រឡងធ្លាក់យប់ហ្នឹងគឺគេយកទៅបាយចោលអ្នកជាប់ស្អែកប្រឡងទៀតយល់ហើយខ្ញុំនិយាយអញ្ចឹងអូខេខ្ញុំមិនដឹងជាធ្លាប់ឆ្លើយសំណួរនេះដូចជា2 3ដងហើយតែម្ដងនេះអរណាស់ដែលមានប្រិយមិត្តយើងបានសួរខ្ញុំសារជាថ្មីម្ដងទៀតមានទាំងខ្មែរនៅស្រុកបរាំងមានតែខ្មែរយើងនៅក្នុងស្រុកសួរថាលោកឯងតើលោកសវណ្ណឯងហ្នឹងជាណារៀនដល់ណាអូខេរីឯដែលចង់និយាយថាអ្នកខ្លះគេលេងចង់ស្ដាប់ ABC គេលេងចង់ស្ដាប់តាសវណ្ណអត់បញ្ហាទេមិនស្ដាប់ហីទៅអ្នកឯងមិនស្ដាប់គឺជារឿងចង្រៃនៃជីវិតរបស់អ្នកឯងពីព្រោះអ្នកឯងអត់បានទទួលការចេះដឹង
អាវាចគេយកមកធ្វើកង់អាត្រង់គេយកមកធ្វើកម្មអ្វីដែលខ្ញុំនិយាយទៅវាមិនល្អបងប្អូនកវត្តចោលទៅអ្វីដែលខ្ញុំនិយាយទៅគិតថាល្អដូចជាឃ្លីបវីដេអូដែលខ្ញុំបានផ្លេឲ្យបងប្អូនមើលចឹងកសិករម្នាក់ដែលគាត់ដាំម្លឹក2ខែគាត់គាត់ចំណេញបាន1250ដុល្លារដីខ្ញុំហ្វ្រីឲ្យគាត់យកទៅសាកល្បងដាំទៅនេះជាលើកទី1គាត់អរគុណណាស់ហើយគាត់បេះឡើងមកកជឿយកដាក់លើគូឡានខ្ញុំខ្ញុំឲ្យលុយគាត់ថែមទៀត10ដុល្លារខ្ញុំអត់យកទៅទេទេប៉ិតមែនតាដីនឹងរបស់ខ្ញុំមែនគាត់អរគុណឲ្យដីគាត់ធ្វើអត់យកកម្រៃពីគាត់ហើយទៅទិញអាលឹកគាត់ហូបយល់នៅអានឹងហើយគឺជាស្មារតីនៃអង្គប្រោកប្រាជ្ញគឺមានចរិតគ្រប់រសជាតិយើងមិនមែនតែដៀលតែគណៈបកប្រឆាំងទេសូម្បីតែគណៈបកស៊ីភីក៏ត្រូវអង្គប្រោកប្រាជ្ញយើងសំពងមិនតិចដែរមែនអត់បើមែនសូមជួយខមមិនថាមែនអង្គប្រោកប្រាជ្ញរបស់យើងពិតជាធ្លាប់វាយតាំងពីចវាយខេត្តចវាយក្រុងរដ្ឋមន្ត្រីមិនស្ទើរឡើយអូខេឥឡូវសូមទទួលប្រិយមិត្តមួយទៅចោះអឡូញ៉ាំសួរដល់វ៉ាន់បាទជម្រាបសួរប្រិយមិត្តបាទខ្ញុំខលពីខេត្តតកែវទៅបងវ៉ាន់បាទសូមអញ្ជើញមានយោបល់អីខ្ញុំឯកប្រឹកទាំងស្រុងខ្ញុំបានជាមួយបងវ៉ាន់ដែរមហាវិទ្យាល័យនេះបងវ៉ាន់ណាវិទ្យាល័យអីគេឈ្មោះអីសូមបញ្ជាក់តិចមកខ្ញុំឈ្មោះសាមទេទេខ្ញុំចង់សួរថាមហាវិទ្យាល័យដែលលោករៀនជាមួយខ្ញុំហ្នឹងឈ្មោះអីគេបងខ្ញុំបងស្រីមិញហ្នឹងរៀនជាមហាវិទ្យាល័យ3ឆ្នាំ8ខែ3ថ្ងៃហ្នឹងបាទជាឡាយជាប់ពោះហ្នឹងណងតាប់ទៅខ្ញុំវិញបានរៀនច្បាស់ណាស់បងច្បាស់ណាស់ខ្ញុំវិញមកហើយដែរអរគុណបាទបាទបាទខ្ញុំខ្ញុំស្ដាប់អនឡាញបងខ្ញុំមិនចេះអាសេណាអធិស្ឋានបាទមិនអីទេអនឡាញខ្ញុំខ្ញុំឯកទេសរស់រស់បងបាទអរគុណច្រើនបាទអរគុណបាទចង់ឲ្យប្រិមិត្តខលចូលមកប្រព័ន្ធទូរស័ព្ទទាំងពីរ069 8958 08ខលមកពេលនេះអនុញ្ញាតជួបពីរប្រិមិត្តទៀតខ្ញុំនឹងបិទទូរស័ព្ទវិញអញ្ចឹងមិញគាត់ខលមកក្នុងប្រព័ន្ធ069ស្មាតបញ្ជាក់ម្ដងទៀត069 8958 08ប្រព័ន្ធស្មាតអាចខលចូលមកបានក្រោមប្រធានបទមហាវិទ្យាល័យមហាលោកផ្លោះមហាអាចារ្យអូខេខ្លីខ្លីអូខេសូមគ្រប់អញ្ជើញឡូវ៉ាងជំរាបសួរបាទបោក13អញ្ជើញពីខាងណាជើងទីអាមេរិកទៅបងអូខេមកសុខសប្បាយអងសួស្តីអ្នកស្រុកអាមេរិកខ្ញុំសុខសប្បាយជាទេបាទបាទហើយកាទៀតគួរអាមហាវិទ្យាល័យសំបងខ្ញុំក៏បានឆ្លងកាត់ដែរអូខេមហាវិទ្យាល័យកម្ពុជាវិទ្យាសុខតៃមហាលោកឆ្លងមហាអង្គការ Yes ចាអ្នកដែលនោះគឺសិតតែបណ្ឌិតបានតែមួយអាទិត្យទេបាទគឺគាត់ស្លាប់បាត់ហើយបាទអូខេបាទគាត់ទេទៅបានតែមួយអាទិត្យ
ពុកម្ដាយខ្លួនខ្ញុំបានតែមួយថ្ងៃទេបាទគឺឆ្លងកាត់បានតែមួយថ្ងៃទេហ្នឹងទៅត្រូវមិនបានឆ្លងផុតបាទអរគុណច្រើនអ្នកខាងអាមេរិកហ្នឹងឯងបាទអរគុណច្រើនបាទអរគុណគាត់ចង់បញ្ជាក់ឥឡូវនេះខ្ញុំសុំបិទប្រព័ន្ធទូរស័ព្ទមួយសិនដើម្បីទទួលប្រិយមិត្តមួយទៀតណាឥឡូវខ្ញុំបិទមួយប្រព័ន្ធឥឡូវទទួលអាប្រព័ន្ធស្មាតម្ដងអាឡូសូមជម្រាបសួរប្រព័ន្ធ069អូខេបាទសូមអញ្ជើញខ្ញុំនៅស្ទឹងហាវអ្នកស្ទឹងហាវបាទសូមអញ្ជើញខ្ញុំឆ្លងកាត់សញ្ញាបត្រតពតដែរសញ្ញាបត្របណ្ឌិតមិនមែនសញ្ញាបត្រធម្មតាបាទអ្នកធ្លាក់គឺងាប់អ្នកជាប់គឺបណ្ឌិតបាទ3ឆ្នាំ8ខែទៅចឹងហើយបាទបងប្អូនជួយចំបាត់អ្នកធ្លាក់គឺងាប់អ្នកជាប់គឺបណ្ឌិតហ្នឹងហើយតែណាធ្លាក់ងាប់ហើយបាទសញ្ញាបត្រហ្នឹងល្អណាអូខេអរគុណលោកមកពីសឹងហើយខ្លីៗមានន័យជ្រៅបាទអូខេអរគុណ Okay.